ជំរាបសួរនិងសួស្តីដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកសិភមួយក្បាលដើម្បីមកអានចែកជូនដល់ពុកម៉ែបងប្អូនបានស្ដាប់ទាំងអស់គ្នាមាតិការឿងមានដូចជាសេចក្តីផ្ដើមចិត្តសាស្ត្រទី1ត្រៀមចិត្តដើម្បីលួងលោមចិត្តខ្លួនឯងចិត្តសាស្ត្រទី2លួងលោមចិត្តនៅពេលឯកោចិត្តសាស្ត្រទី3លួងលោមចិត្តពេលបរាជ័យការងារចិត្តសាស្ត្រទី4លួងលោមចិត្តពេលបាត់បង់មនុស្សជាទីស្រឡាញ់ចិត្តសាស្ត្រទី5លួងលោមចិត្តនៅពេលប្រឡងធ្លាក់ចិត្តសាស្ត្រទី6ជាតិជាស្ត្រីធ្វើអ្វីមិនកើតទេចិត្តសាស្ត្រទី7ជាតិជាមនុស្សដែលបាត់បង់អវយវៈមិនអាចជោគជ័យបានទេចិត្តសាស្ត្រទី8ជាតិជាកូនអ្នកក្រមិនអាចទទួលបានជោគជ័យដោយកូនអ្នកមានបានទេចិត្តសាស្ត្រទី9លួងលោមចិត្តដើម្បីទប់ស្កាត់សេចក្តីក្រោធចិត្តសាស្ត្រទី10ចិត្តសាស្ត្រជាបាលវិបត្តិផ្លូវចិត្តចិត្តសាស្ត្រទី11ការឆ្វេងយល់ពីអត្ថប្រយោជន៍នៃការលួងលោមចិត្តខ្លួនឯងចិត្តសាស្ត្រទី1ត្រៀមចិត្តដើម្បីលួងលោមចិត្តខ្លួនឯងនៅពេលដែលកើតមានរឿងអ្វីមួយដែលមិនអាចទ្រាំបានមនុស្សយើងភាកច្រើនពិបាកធ្វើចិត្តដើម្បីលួងលោមចិត្តខ្លួនឯងឲ្យទូទន់និងលែលហើយឲ្យផុតទុក្ខអង្វល់បានណាស់នោះដោយសារនៅក្នុងខ្លួនមនុស្សយើងមានសារធាតុម្យ៉ាងដែលធ្វើឲ្យយើងមានការភ័យខ្លាចព្រួយបារម្ភទុក្ខអង្វល់និងការប្រកាន់ថាខ្លួនត្រឹមត្រូវខ្លួនត្រូវតែទទួលបានខ្លួនត្រូវតែយកវាឲ្យបានជាដើមដោយមិនបានឲ្យយើងត្រិះរិះពិចារណាឲ្យឃើញថាការដែលយើងធ្វើមិនបានដោយសារតែយើងធ្វើឲ្យខុសវិធីធ្វើមិនត្រូវទំនងនិងធ្វើទាំងមិនយល់ពីមូលហេតុនៃបញ្ហាជាដើមនោះទេដូច្នេះដើម្បីទទួលបានដំណោះស្រាយបញ្ហាឬវិបត្តិផ្សេងៗក្នុងជីវិតឲ្យត្រឹមត្រូវតាមវិធីត្រូវតាមទំនងនិងយល់ពីមូលហេតុនៃបញ្ហាកាន់តែច្បាស់យើងត្រូវតែត្រៀមចិត្តជាមុនដើម្បីឲ្យចិត្តរបស់យើងមានលក្ខណៈគ្រប់ជ្រុងជ្រោយក្នុងការត្រិះរិះពិចារណាដើម្បីដោះស្រាយវិបត្តិឬបញ្ហានោះវិធីដែលត្រូវឲ្យយើងត្រៀមចិត្តនោះមាន1បើកចំហចិត្តមនុស្សយើងទូទៅច្រើនតែមានការប្រកាន់មាំចំពោះទស្សនៈផ្នែកគំនិតអាជីពការងារនិងមុខជំនាញផ្សេងៗខ្លួនដែលជាហេតុធ្វើឲ្យចិត្តរបស់យើងមានភាពចង្អៀតកាន់តែខ្លាំងឡើងខ្លាំងឡើងរហូតញ៉ាំងចិត្តឲ្យកើតទុក្ខនិងមិននៅមិនសុខដោយហេតុទៅកុំថាឡើយឲ្យរស់នៅជាសុខជាមួយអ្នកដទៃសូម្បីតែរស់ជាមួយខ្លួនឯងដើម្បីឲ្យបានសុខនោះក៏មិនបានផងដូច្នេះហើយទើបគេតែងតែបង្ករឿងរ៉ាវឬហេតុភេទផ្សេងៗមិនចេះចប់មិនចេះហើយរហូតដល់ធ្វើឲ្យខ្លួនឯងស្ទើរតែបាត់បង់ឱកាសក្នុងការធ្វើជាមនុស្សល្អទៅហើយការបើកចិត្តឲ្យទូលាយជាវិធីសាស្ត្រមួយដ៏ស័ក្តិសិទ្ធិសម្រាប់ឲ្យយើងបានដឹងពីបរិស្ថានជុំវិញយើងថាអ្វីៗទាំងអស់មិនមែនសុទ្ធតែល្អឬអាក្រក់ដូចដែលយើងគិតនិងឃើញនោះឡើយពេលណាដែលបេះដូងរបស់យើងបើកចំហហើយពេលនោះចិត្តរបស់យើងនឹងបញ្ជាភ្នែកទាំងគូរបស់យើងឲ្យសម្លឹងមើលអ្វីដែលល្អឬវិជ្ជមានហើយភ្នែករបស់យើងនឹងបញ្ជាខួរក្បាលឲ្យត្រិះរិះពិចារណារកហេតុផលដោយភាពត្រឹមត្រូវនិងគ្រប់ជ្រុងជ្រោយជាទីបំផុតប៉ុន្តែយើងក៏ត្រូវតែចាំដែរថាកាលណាចិត្តរបស់យើងមិនបានបើកឲ្យទូលាយទេនោះបេះដូងរបស់យើងគ្មានកន្លែងសម្រាប់ត្រិះរិះពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយឡើយព្រោះចិត្តរបស់យើងបានបិទទ្វារមិនទទួលយកហេតុផលបាត់ទៅហើយដូច្នេះហើយយើងមិនត្រឹមតែមិនអាចស្វែងរកដំណោះស្រាយបានទេថែមទាំងបង្កើតបញ្ហាកាន់តែច្រើនឡើងទៀតផងប្រការនេះយើងឃើញស្រាប់ហើយថាមនុស្សយើងពេលធ្វើដំណើរទៅណាមកណានៅតាមដងផ្លូវពួកគេតែងតែធ្វើដំណើរដោយភាពប្រញាប់ប្រញាល់បើកបរលឿនស្ទើរតែហោះនិងមិនយល់ពីការធ្វើដំណើររបស់អ្នកដទៃទៀតឡើយនោះមកពីគេមិនបានបើកចិត្តឲ្យទូលាយថាកាលបើយើងប្រញាប់គេក៏ប្រញាប់ដូចគ្នាដូច្នេះត្រូវតែទុកឱកាសឲ្យគេ
ទៅមុនចោះដើម្បីជួយសម្រួលដល់ការធ្វើដំណើរមិនឲ្យមានការកកស្ទះចរាចរណ៍ជាហេតុធ្វើឲ្យយើងបានទៅដល់គោលដៅទាំងអស់គ្នាទោះបីមានការយឺតយ៉ាវនិងមុនក្រោយបន្តិចក៏ដោយមនុស្សដែលបើកចំហចិត្តទូលាយគឺជាមនុស្សដែលចេះយល់អធ្យាស្រ័យដល់អ្នកដទៃច្រើនជាងខ្លួនឯងជាមនុស្សដែលមានសុជីវធម៌ក្នុងការរស់នៅក្នុងសភាវៈមនុស្សក្នុងលោកជាមនុស្សដែលទទួលយកហេតុផលដែលអ្នកជុំវិញខ្លួនបានផ្ដល់ជាមនុស្សដែលប្រព្រឹត្តតែសេចក្តីល្អចំពោះខ្លួននិងអ្នកដទៃដោយស្មារតីគ្នាជាមនុស្សមិនប្រកាន់មមនិងជាមនុស្សដែលឈ្នះទាំងចិត្តរបស់ខ្លួននិងចិត្តរបស់អ្នកដទៃដូច្នេះយើងត្រូវដឹងទៀតថាការបើកចិត្តឲ្យកាន់តែទូលាយឡើងជារឿយរឿយនោះវានឹងកាន់តែធ្វើឲ្យអ្នកដទៃបានចូលមកជិតយើងហើយគេនឹងបានឆ្វេងយល់ពីចិត្តរបស់យើងកាន់តែច្បាស់ឡើងច្បាស់ឡើងកាលណាអ្នកដទៃបានយល់ពីចិត្តរបស់យើងកាន់តែច្បាស់ហើយពួកគេប្រកាសជាយល់កាន់តែច្បាស់ពីតម្រូវការមនុស្សចេតនាផលវិជ្ជមាននិងចិត្តនិងសេចក្តីល្អរបស់យើងផ្សេងផ្សេងដែលមានចំពោះពួកគេជាមិនខានមនុស្សដែលបិទទ្វារបេះដូងឬចិត្តរបស់ខ្លួនមនុស្សនោះរមែងបិទទ្វារការឆ្វេងយល់របស់ខ្លួននិងអ្នកដទៃបើដូច្នេះត្រូវចងចាំចុះថាបើកាលបើបិទឌួងចិត្តរបស់ខ្លួនមិនត្រឹមតែធ្វើឲ្យយើងខ្លាចជាមនុស្សអវិជ្ជាប៉ុណ្ណោះទេថែមទាំងជាមនុស្សដែលមានអស្មិមនៈច្រើនជាមនុស្សដែលពោពេញដោយទុក្ខកង្វល់ជាមនុស្សដែលគិតអវិជ្ជមាននិងជាមនុស្សមិនអាចជួយខ្លួនឯងបានហើយរុញច្រានខ្លួនឯងឲ្យធ្លាក់ក្នុងវិបត្តិកាន់តែធ្ងន់ឡើងថែមទៀតដូច្នេះហើយយើងត្រូវដឹងថាការបើកចំហចិត្តគឺជាការទទួលយកនៅហេតុផលពីអ្នកដទៃការបើកចំហចិត្តគឺជាការទទួលយកនៅចំណេះដឹងថ្មីថ្មីការបើកចំហចិត្តគឺជាការទទួលយកនៅដំណោះស្រាយថ្មីថ្មីនិងមានប្រសិទ្ធភាពការបើកចំហចិត្តគឺជាការប្រឈមមុខនឹងបញ្ហាដោយចិត្តរីករាយការបើកចំហចិត្តគឺជាការធ្វើឲ្យមនុស្សយើងហ៊ានពុះពារនៅរាល់ឧបសគ្គទាំងឡាយការបើកចំហចិត្តគឺជាការហ៊ានទទួលខុសត្រូវនៅរាល់ហេតុការណ៍ដែលយើងបានធ្វើការបើកចំហចិត្តគឺជាការយល់អធ្យាស្រ័យដល់អ្នកដទៃការបើកចំហចិត្តគឺជាការផ្តល់ឱកាសឲ្យខ្លួនឯងនិងអ្នកដទៃដើម្បីបានប្រព្រឹត្តល្អទាំងដូច្នេះយើងឃើញថាការបើកចិត្តរបស់យើងកាន់តែបើកទូលាយប៉ុណ្ណានោះការមើលឃើញពិភពលោកក្នុងផ្លូវវិជ្ជមានក៏កាន់តែច្រើនឡើងប៉ុណ្ណោះដែរបើអញ្ចឹងថាតើយើងនៅមានចិត្តចង្អៀតចង្អល់ដល់ណាទៀតហេតុអ្វីបានជាយើងមិនព្រមបើកចំហចិត្តដើម្បីផ្តល់ឱកាសឲ្យខ្លួនឯងនិងអ្នកដទៃផងទៅ2ធ្វើចិត្តឲ្យបានស្ងប់ចម្រើនសមាធិការធ្វើចិត្តឲ្យស្ងប់នេះបើនៅក្នុងព្រះពុទ្ធសាសនាហៅថាសមាធិហើយសមាធិនេះទៀតសោតមិនមែនប្រតិបត្តិចំពោះតែពុទ្ធសាសនិកអ្នកកាន់ព្រះពុទ្ធសាសនាទេសូម្បីតែសាសនិកដទៃក៏អាចប្រតិបត្តិនិងអនុវត្តបានដូចគ្នាព្រោះថាសមាធិនេះអ្វីត្បិតតែព្រះពុទ្ធជាអ្នករកឃើញនៅវិធីនេះក៏ពិតមែនប៉ុន្តែព្រះអង្គមិនបានហាមប្រាមពីហិសាសនិកអ្នកកាន់សាសនាដទៃថាមិនអោយប្រតិបត្តិនិងអនុវត្តនោះដែរដោយហោចថាព្រះអង្គមានតែត្រេកអរថែមទៀតនៅពេលដែលបានដឹងបានឮនិងបានឃើញមនុស្សទូទៅបានប្រតិបត្តិនៅវិធីសមាធិនេះយ៉ាងខ្ជាប់ខ្ជួននិងល្អប្រសើរនោះការធ្វើចិត្តឲ្យស្ងប់គឺជាវិធីសាស្ត្រដ៏មានប្រសិទ្ធភាពបំផុតក្នុងការកាត់បន្ថយភាពតានតឹងជំងឺស្ពឹកស្ពន់ធ្វើឲ្យចិត្តនឹងណោមិនចិត្តមិនពុះគ្រប់គ្រងតាមហេតុការណ៍ផ្សេងផ្សេងចិត្តមិនប្រកាន់មមចំពោះពាក្យថាអញចិត្តមានហេតុផលច្បាស់លាស់ល្អចិត្តគិតរំពៃតែរឿងវិជ្ជមានឡាការធ្វើចិត្តឲ្យស្ងប់រមែងធ្វើឲ្យយើងបានសម្រាកពីភាពនឿយហត់
ការកើតទុកខ្វល់ខ្វាយចំពោះកិច្ចការណាមួយនិងការបើកផ្លូវឲ្យយើងទទួលយកនៅអ្វីដែលល្អល្អមកដាក់ក្នុងខ្លួនហើយប្រព្រឹត្តទៅតាមអ្វីដែលខ្លួនយល់ថាល្អនិងត្រឹមត្រូវយ៉ាងខ្ជាប់ខ្ជួនតរៀងទៅ3ជំនឿចិត្តលើខ្លួនឯងយើងដឹងហើយថាកាលបើយើងគ្មានជំនឿចិត្តលើខ្លួនឯងទេនោះប្រកបជាមិនអាចធ្វើអ្វីសម្រេចជោគជ័យបានឡើយព្រោះថាការជឿជាក់លើខ្លួនឯងនេះគឺជាការសាងកម្លាំងជំរុញចិត្តពីខាងក្នុងខ្លួនរបស់យើងខ្ពស់ជាងកម្លាំងជំរុញចិត្តពីខាងក្រៅដូច្នេះហើយយើងរមែងកត់សម្គាល់ឃើញថាអ្នកដែលមានកម្លាំងពីខាងក្នុងតែងតែពុះពាររាល់ឧបសគ្គបើទោះជាឧបសគ្គនោះធំប៉ុណ្ណាក៏គេនៅតែវាយបំបែករហូតទាល់តែបានសម្រេចដោយឡែកអ្នកដែលមិនមានជំនឿចិត្តលើខ្លួនឯងគេរមែងតែរៀតថយហើយតែងមានគំនិតបិសាចចេញពីក្នុងខ្លួនផ្សេងផ្សេងមកថាអញធ្វើមិនកើតទេអញមិនមានសមត្ថភាពធ្វើវាទេអញធ្វើទៅខ្លាចតែបរាជ័យប្រកបជានាំឲ្យខាតពេលបើអញធ្វើទៅនឹងមានអ្នកដតីសើចចំអកឲ្យបើអញធ្វើទៅនឹងមានអ្នកដតីមកជ្រៀតជ្រែកអញធ្វើមិនកើតព្រោះអញគ្មានជំនាញអញធ្វើមិនកើតទេព្រោះអញគ្មានចំណេះដឹងខ្ពស់ដូចគេអញធ្វើមិនកើតទេបើសង្គមនៅតែបែបនេះអញធ្វើមិនកើតទេបើស្ថិតនៅកន្លែងការងារដែលគៀតសង្កត់ឡាក់គំនិតបិសាចខាងទាំងនេះនឹងធ្វើឲ្យកែវភ្នែករបស់គេទាំងពីរសម្លឹងឃើញតែរឿងដែលធ្វើមិនកើតមិនអាចធ្វើបានធ្វើមិនចេញធ្វើមិនរួចធ្វើមិនបានជោគជ័យធ្វើយ៉ាងណាមិនបានចម្រើនឡាក់ដែលគំនិតទាំងនេះនឹងទៅរួមសំជាមួយនឹងគំនិតបិសាចខាងក្រៅរបស់អ្នកដតីថាបើឯងធ្វើទៅវាមិនខ្មាស់ទេបើឯងធ្វើទៅវាមិនខ្មោចទេបើឯងធ្វើទៅវាមិនអាចទេបើឯងធ្វើទៅវាមិនជោគជ័យទេបើឯងធ្វើទៅវានាំតែខាតវេលាឥតប្រយោជន៍ទេបើឯងធ្វើវាមិនអាចទៅរួចទេឡាក់ដែលកត្តារួមសំទាំងនេះនឹងកាន់តែធ្វើឲ្យយើងមានការរៀតថយនិងមិនមានទំនុកចិត្តឬការជឿជាក់លើខ្លួនឯងកាន់តែខ្លាំងឡើងខ្លាំងឡើងយើងត្រូវមានជំនឿលើខ្លួនឯងថាយើងជាមនុស្សល្អជាមនុស្សគួររាប់អានដល់អ្នកផងទាំងពួងជាមនុស្សបង្កើតនៅប្រយោជន៍ដល់សង្គមជាតិជាមនុស្សសន្តិភាពមិនមែនជាមនុស្សកើតមកទំនួនផែនដីទេនិងជាមនុស្សដែលអាចធ្វើអ្វីៗដូចគេដែរជាដើមម្យ៉ាងទៀតការមានជំនឿចិត្តលើខ្លួនឯងគឺជាលួងលោមចិត្តរបស់យើងឲ្យប្រព្រឹត្តចំពោះអ្វីដែលជារឿងវិជ្ជមានជារឿងដែលអាចធ្វើបានជារឿងដែលនាំប្រយោជន៍ដល់សង្គមជារឿងដែលអាចធ្វើឲ្យមនុស្សមានចំណេះដឹងនិងជារឿងដែលធ្វើឲ្យខ្លួនឯងគ្រួសារសង្គមប្រទេសជាតិនិងពិភពលោកទាំងមូលមានសុខសន្តិភាពឡាក់ក្រៅពីរឿងល្អល្អទាំងនេះគឺគេមិនព្រមធ្វើជាដាច់ខាតបើទោះបីត្រូវលះបង់ជីវិតក៏ត្រូវតែឈ្មោះឈ្មោះធ្វើរឿងល្អល្អនោះឲ្យទាល់តែបានដូច្នេះការមានជំនឿចិត្តលើខ្លួនឯងគឺជាការស្រូបយកធម៌ពលទាំងខាងក្នុងនិងខាងក្រៅខ្លួនមកធ្វើជាកម្លាំងជំរុញចិត្តដើម្បីបានឃើញនៅភាពវិជ្ជមានក្នុងលោកនេះហើយធ្វើរឿងវិជ្ជមាននោះឲ្យទៅជាផលវិជ្ជមានសម្រាប់ខ្លួនឯងគ្រួសារសង្គមជាតិនិងពិភពលោកទាំងមូលឲ្យមានសុខសន្តិភាពវឌ្ឍនភាពសុវត្ថិភាពនិងសុខុមាលនិងសុខដុមរមនា។